អីចាំពុកឲ្យកូនចៅមើល។ កាលហ្នឹងខ្ញុំចាំដែរតាបងក៏ដីខ្ញុំវាស់មែនប៉ុន្តែអ៊ំក៏អត់បានទូទាត់លុយមួយចំនួនអញ្ចឹងទៅខាងបងអ្នកទៅផ្ដាច់យកលុយទៅផ្ដាច់ជំនួសអ៊ំអញ្ចឹងបានខ្ញុំឆ្ងល់ថាខ្ញុំទូទាត់វាអត់បានច្រើនអញ្ចឹងឯងមិនក៏ដីច្រើនម៉េះហើយខ្ញុំពិនិត្យឈ្មោះទៅឃើញខ្ញុំអ្នកចុចអ្នកអីមែនតែការទូទាត់ហ្នឹងវាមានបងមានអ៊ំខាងនោះ នេះបងមួយទៀតបងឯងពាក់ព័ន្ធនឹងដីបងឯងទិញនៅខាងត្បូងព្រាបងឯងឲ្យអាពៅសហការជាមួយនឹងសិទ្ធក្រុមការងារឬក៏អាពុទ្ធាដើម្បីឲ្យស្គាល់ទីតាំងឲ្យនិយាមការមកក៏បានដែរហើយនឹងឯកសារខិតទីសិទ្ធមកដើម្បីពុកពុះបំបែកចេញអាណាដីខ្លួនឯងអាណាដីពុកបែកចេញពីគ្នាទី1ទី2ទៀតដើម្បីពុកមើលភាពសម្របសម្រួលយើងអាចពុកខ្លួនឯងហើយពុកនឹងអាចដូរដោះគ្នាដើម្បីផ្គួបដីឲ្យនៅម្ដុំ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 នោះកុំឲ្យរត់អារាយអាដីពុកចូលទៅដីខ្លួនឯងអាដីខ្លួនឯងចូលមកពុកអញ្ចឹងអាល់ម៉ាគេចុះធ្វើការហើយចុះហើយអញ្ចឹងត្រូវការអានឹងបន្ទាន់អាហ្នឹងអាពួកនេះតើតែបន្ទាន់វាប្រាប់មេ បាទលោកបាទពួកគាត់ធ្វើការជាមួយគ្នាបាទដោយចប់សពគ្រប់អស់ហើយជាមួយនឹងតនន័យពង UTM អីនៅបុត្ថាទាំងអស់បងបាទលោកបាទ។ វាស់ចប់អស់ហើយបង។ តែបុត្ថាព្រឹកមិញហ្នឹងសួរពុកវាអត់ជាក់លាក់អត់ច្បាស់លាស់បុត្ថានិយាយការប្រាប់ពុកលោកវាស់ចប់អស់តាគេអាយើងនេះមិនតាន់អស់ហ៎ព្រោះអារឿងនៅពាក់ព័ន្ធអារឿងអត់ច្បាស់លាស់វាគេអត់តាន់ហ៊ានវាស់ហ៎។ បាទរយៈមុនបុត្ថាធ្វើការមួយបងពៅចូលចិត្តកន្លះខែទៅបង។ ចង់ឲ្យធ្វើបន្តទៀតទៅគាត់ដូចជាការងារមិនតាន់ចាប់ចំចាប់ដើមណា។ បាទលោកបាទលោកបាទ។ កាលហ្នឹងខ្ញុំចាំដែរតាបងក៏ដីខ្ញុំវាស់មែនប៉ុន្តែអ៊ំក៏អត់បានទូទាត់លុយមួយចំនួនអញ្ចឹងទៅខាងបងអ្នកទៅផ្ដាច់យកលុយទៅផ្ដាច់ជំនួសអ៊ំអញ្ចឹងបានខ្ញុំឆ្ងល់ថាខ្ញុំទូទាត់វាអត់បានច្រើនអញ្ចឹងឯងមិនក៏ដីច្រើនម៉េះហើយខ្ញុំពិនិត្យឈ្មោះទៅឃើញខ្ញុំអ្នកចុចអ្នកអីមែនតែការទូទាត់ហ្នឹងវាមានបងមានអ៊ំខាងនោះ។ អ្វីដែលជាសាធារណជនមានការងឿងឆ្ងល់ពេលនេះត្រូវបានលាតត្រដាងក្រោយពីលោកស្រីច័ន្ទធូនិងភរិយាឡុងនាងវចនាបានចេញសេចក្តីបដិសេធទាំងស្រុងចំពោះការចោទប្រកាន់របស់ក្រុមហ៊ុន 7NG Group លើបណ្ដាញសង្គមដែលបានចុះផ្សាយថាយើងខ្ញុំបានផ្ទេរទ្រព្យសម្បត្តិកឹបកេងប្រាក់ឬទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនមកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនក្នុងអំឡុងឆ្នាំ2006ដល់ឆ្នាំ2011ដែលមានតួនាទីជាអភិបាលក្រុមហ៊ុននោះគឺមិនពិតឡើយបើយោងតាមខ្លឹមសាររបស់លោកស្រីច័ន្ទធូនិងភរិយាឡុងនាងវចនាដែលបានធ្វើលិខិតបដិសេធចុះថ្ងៃទី10ខែតុលាឆ្នាំ2025បានទម្លាយសាច់រឿងជុំវិញការចំនួនដ៏រ៉ាំរ៉ៃនៅក្នុងក្រុមហ៊ុន 7NG Group បានឲ្យដឹងថានៅអំឡុងឆ្នាំ2006មកដល់ឆ្នាំ2011ក្នុងនាមតួនាទីអភិបាលក្រុមហ៊ុន 7NG Group ដោយក្រុមហ៊ុនគឺមានប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ត្រឹមត្រូវបើទោះបីខ្លួនខ្ញុំជានាយកក្រុមហ៊ុនក៏មិនអាចដកប្រាក់យកទៅប្រើប្រាស់មិនត្រូវគោលដៅរបស់ក្រុមហ៊ុននោះទេដូចនេះហើយខ្លួនមិនដែលធ្វើការកេងប្រវ័ញ្ចទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនឬប្រាក់ចំណូលក្រុមហ៊ុនយកទៅទិញដីឬដើម្បីប្រើប្រាស់ជាប្រយោជន៍ផ្ទាល់ខ្លួននោះទេរហូតដល់ចុងឆ្នាំ2011ខ្ញុំក៏បានផ្ទេរសិទ្ធិអភិបាលក្រុមហ៊ុន 7NG Group ទៅឲ្យលោកឪពុកឈ្មោះស្រីសុធាគាត់ក៏បានកែប្រែលក្ខន្តិកៈក្រុមហ៊ុនថ្មីផងដែរបន្ទាប់មកខ្ញុំក៏បានឈប់ពាក់ព័ន្ធនឹងក្រុមហ៊ុន 7NG Group រហូតមកដល់បច្ចុប្បន្ននេះបើគិតទៅរហូតមកដល់ពេលនេះមានរយៈពេល14ឆ្នាំកន្លងហើយដោយយោងសេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុន 7NG ចុះថ្ងៃទី9ខែតុលាឆ្នាំ2025សេចក្តីថ្លែងការណ៍របស់ក្រុមហ៊ុន 7NG ចុះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2024លិខិតប្រកាសរបស់ក្រុមហ៊ុន 7NG ចុះថ្ងៃទី12ខែមិថុនាឆ្នាំ2023សំណុំរឿងព្រហ្មទណ្ឌលេខ8290ចុះថ្ងៃទី27ខែធ្នូឆ្នាំ2024ដែលលោកឪពុកស្រីសុធាអុកញ៉ាស្រីចន្ទថនលោកស្រីចន្ទថានិងលោកស្រីស្រីសុធារិទ្ធបានប្តឹងយើងខ្ញុំពីបទឆោបបោកនិងរំលោភទំនុកចិត្ត។ ដីកាសម្រេចតម្កល់រឿងទុកឥតចាត់ការលេខ292អយញរបស់អយ្យការអមសាលាដំបងរាជធានីភ្នំពេញ។ សេចក្តីសម្រេចតម្កល់ដីកាតម្កល់រឿងទុកឥតចាត់ការលេខ276សតប្រក025របស់មហាអយ្យការអមសាលាដំបងរាជធានីភ្នំពេញ។ យើងខ្ញុំបានប្តឹងបកវិញពីបទបរិហាបង្កាច់គេប្រព្រឹត្តទៅនៅរាជធានីភ្នំពេញនៅថ្ងៃទី24ខែធ្នូឆ្នាំ2024។ ភស្តុតាងការប្រគល់មូលបទានប័ត្រជាសហុយនៃការធ្វើបានដីទាំងអស់ជូនចំពោះលោកឪពុកស្រីសុធាសរុបទឹកប្រាក់ចំនួន3,992,459ដុល្លារសម្រាប់ប្រើប្រាស់និងធ្វើបានដីទាំងអស់ឲ្យខ្ញុំបាទស្រីចន្ទធូ។ ភស្តុតាងសារសំឡេងតាមរយៈ Telegram និងវីដេអូតបតាមកម្មវត្ថុនិងយោងខាងលើយើងខ្ញុំមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនបណ្ដាញក្រុមអ្នកសារព័ត៌មានថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់មេត្តាជ្រាបថាក្រុមហ៊ុន 7NG គ្រប់កំពុងបានញុះញង់កុហកថ្នាក់ដឹកនាំនិងបន្លំសាធារណជនឲ្យមានការយល់ច្រឡំក្រោមលេសអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដីឡូជូនអតិថិជនបុរីសន្តិភាព3 7NG គ្រប់វិហារសួរដែលមានចំនួនត្រឹមតែ8000ឡូក្នុងមួយឡូស្មើនឹង5ម៉ែត្រគុណ20ម៉ែត្រក្នុងទំហំដីសរុប90ហិកតាតែប៉ុណ្ណោះដែលជាធម្មតាគម្រោងពោះដីឡូតែងចំណេញប្រាក់ចន្លោះពី20%ទៅ30%បន្ទាប់ពីពោះដីឡូចាក់ដីហេដ្ឋារចនាសម្ព័ន្ធផ្លូវទឹកអគ្គិសនីនិងប្រព័ន្ធលូរួចរាល់។ សួរថាតើក្រុមហ៊ុន 7NG ទទួលប្រាក់ពីអតិថិជនទាំងអស់ទៅណានិងធ្វើអ្វីបានជាមិនអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជូនអតិថិជន តែបែរជាមកចោទប្រកាន់យើងខ្ញុំទៅវិញជាពិសេសគឺបានព្យាយាមបិទបាំងមិនឲ្យគេដឹងអំពីស្ថានភាពអាក្រក់ខាងលើនេះដែលបានកាត់ឡើងដើម្បីយកទ្រព្យសម្បត្តិរបស់យើងខ្ញុំក្នុងការសងបំណុលនៅធនាគារឯកជននិងការប្រើប្រាស់ខុសទិសដៅប៉ុណ្ណោះ។ ផ្ទុយទៅវិញពួកគាត់បានព្យាយាមរុញស្ថានភាពដ៏អាក្រក់នេះឲ្យយើងខ្ញុំជាអ្នកទទួលខុសត្រូវជំនួសពួកគាត់ទាំងស្រុងតាមរយៈការផ្សព្វផ្សាយព័ត៌មានមូលបង្កាច់បង្ខូចកិត្តិយសការដាក់ពាក្យបណ្ដឹងតវ៉ានិងការទាមទារទ្រព្យសម្បត្តិផ្សេងផ្សេងសូម្បីតែផ្ទះឯកជនផ្ទាល់ខ្លួនរបស់យើងខ្ញុំក៏ពួកគាត់ចេញដីការឹបអូសដែរដោយប្រើប្រាស់មូលហេតុថាយើងខ្ញុំបានកឹបកេងលួចលុយក្រុមហ៊ុនធ្វើឲ្យក្រុមហ៊ុនខ្វះដើមទុនសម្រាប់អនុវត្តកាតព្វកិច្ចសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងតាមការសន្យាជូនអតិថិជនរបស់ពួកគាត់និងបានចោទប្រកាន់ខ្ញុំបាទជាអ្នកបង្កបញ្ហាធ្វើឲ្យអតិថិជនបាត់បង់ទំនុកចិត្តនិងជាអ្នករៀបចំផែនការដើម្បីបដិសេធប្រគល់ដីឡូជូនអតិថិជនរបស់ពួកគាត់។ តាមរយៈការផ្សព្វផ្សាយនេះបានធ្វើឲ្យសាធារណជនអតិថិជនជាពិសេសថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ជឿជាក់និងបានដាក់ការសង្ស័យមកលើយើងខ្ញុំដែលជាអ្នកស្លូតត្រង់មកទទួលកំហុសជំនួសពួកគាត់យ៉ាងអយុត្តិធម៌ក្លាយជាជនបង្កបញ្ហានិងជាកូនអកតញ្ញូចំពោះឪពុកម្ដាយបងប្អូនទៅវិញ។ យើងខ្ញុំមានភស្តុតាងបង្ហាញភាពស្អាតស្អំរបស់យើងខ្ញុំគឺដីកាសម្រេចតម្កល់រឿងទុកឥតចាត់ការលេខ292អយញចុះថ្ងៃទី10ខែមីនាឆ្នាំ2025របស់អយ្យការអមសាលាដំបងរាជធានីភ្នំពេញនិងសេចក្តីសម្រេចដីកាតម្កល់រឿងទុកឥតចាត់ការលេខ276សតប្រក025ចុះថ្ងៃទី26ខែមិថុនាឆ្នាំ2025របស់មហាអយ្យការអមសាលាឧទ្ធរភ្នំពេញដែលពួកគាត់បានប្តឹងយើងខ្ញុំពីបទឆោបោកនិងរំលោភលើទំនុកចិត្តនៅថ្ងៃទី18ខែធ្នូឆ្នាំ2024ទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញដោយបានចោទប្រកាន់យើងខ្ញុំថាបានធ្វើការកេងប្រវ័ញ្ចទ្រព្យសម្បត្តិក្រុមហ៊ុនហើយបានយកប្រាក់ចំណូលក្រុមហ៊ុនទាំងអស់ដែលទទួលបានពីអតិថិជនដែលបាត់បង់ប្រាក់ថ្លៃដីទៅទិញជាច្រើនកន្លែងនៅក្នុងភូមិសាស្ត្រឃុំអរិយក្សត្រស្រុកល្វីអែមនិងនៅកន្លែងផ្សេងទៀតហើយរៀបចំធ្វើប្លង់កម្មសិទ្ធិដាក់ឈ្មោះខ្លួនឯងនិងគ្រួសារធ្វើជាម្ចាស់កម្មសិទ្ធិផ្ដាច់មុខទៅលើទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនក្នុងអំឡុងឆ្នាំ2006ដល់ឆ្នាំ2011។ នៅពេលខ្ញុំបាទឈ្មោះស្រីចន្ទធូមានតួនាទីជាអគ្គនាយកក្រុមហ៊ុន 7NG គ្រប់ប៉ុន្តែការចោទប្រកាន់របស់ក្រុមហ៊ុន 7NG ពុំមានភស្តុតាងឡើយហើយយើងខ្ញុំក៏បានប្តឹងពួកគាត់វិញពីបទបរិហាបង្កាច់គេនៅថ្ងៃទី1ខែកក្កដាឆ្នាំ2025ទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញ។ បច្ចុប្បន្នសំណុំរឿងដែលយើងខ្ញុំបានប្តឹងពួកគាត់ត្រូវតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញចេញដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួររួចហើយ។ អាស្រ័យដោយបានគ្រប់ជម្រាបជូនខាងលើយើងខ្ញុំសូមជម្រាបជូនសាធារណជនបណ្ដាញសារព័ត៌មាននិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់មេត្តាជ្រាបដោយក្តីអនុគ្រោះសូមមេត្តាទទួលនៅសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតអំពីយើងខ្ញុំ។